กันสมัยมนั้นยำเดียวแต่พี่เลยยำมาได้ลื้อสมัยอะไรได้ละ My turn now be downside is just look like a lemon like what was it earlier the seed also is look like some on it amper deh ơi what's my purple color purple fruit I'm gonna move to my mouth so when I go I no have ដាស់គឺគ្រាប់អឺខាងក្នុងវាដូចល្មមគ្រាប់វាក៏ដូចល្មមដែរតែសំខាន់រសជាតិវាខាងក្នុងមិនមែនជាល្មមបើថាយើងរកស្វាយអត់មានរកអំពិលអត់មានហើយយើងឃើញអាហ្នឹងឲ្យប្តីប្រាប់ទៅប្រាប់ទៅថាអូដុល្លារអូដុល្លារជូជូអូជូអែមជូអែមយកទៅឲ្យលឹកផលសម្រាប់ដែរណាអាស្វាយហ្នឹងអត់វាអត់មានណាហ៊ាននិយាយតែនៅណាន់ជាវាទៅលេងសុខខាងទីជាដួស្វាយជាដួត្រាំបើជួសមេយើងហ្នឹងថារត់ទៅយ៉ាងណាខ្ញុំមកតាដល់លៀនចាប់បាយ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  please like